ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាស់ដែលមានចំណងជើងថាទោះបីមានកូនពីរនាក់ហើយក្តីភរិយាកែវាសនាកាន់តែលេចធ្លោខ្លាំងពេលតបតែងខ្លួនក្នុងឈុតនេះ ជាការពិតណាស់ដោយតែប្រិយមិត្តបានជ្រាបរួចមកហើយពីភរិយារបស់លោកកែវាសនាអ្នកនាងលឹមលីសុគន្ធារីដែលទោះបីជាអ្នកនាងពុំមែនជាអ្នកសិល្បៈក៏ដោយប៉ុន្តែសម្រស់របស់អ្នកនាងពិតជាស្រស់ស្អាតខ្លាំងមិនចាញ់តារាឡើយជាពិសេសមិនត្រឹមតែស្រស់ស្អាតប៉ុណ្ណោះទេអ្នកនាងក៏ពូកែខាងរកស៊ី ដោយអ្នកនាងមានចំនួនកាន់ក្នុងដៃទៀតផងគួរបញ្ជាក់ថាក្រោយរៀបការលោកនិងភរិយាទទួលបានកូនពីរនាក់ជាចំណងដៃគ្រួសារផងដែរនិងកំពុងតែមានសុភមង្គលខ្លាំងដោយឡែកទៀតសោតបងងាកមកមើលកាលពីពេលថ្មីៗនេះភរិយាលោកកែវាសនាបានតុបតែងខ្លួនស្លៀកឈុត ពណ៌ទឹកក្រូចយ៉ាងតែកផ្នែកខ្លាំងដែលពិតជាស្រស់ស្អាតតែម្ដងទោះបីជាពេលនេះអ្នកនាងមានគ្រួសារនិងកូនពីរនាក់ទៅហើយក្តីក្រោយឃើញបែបនេះហើយមហាជនជាច្រើនបានចូលទៅខមមិនសរសើរពីសម្រស់អ្នកនាងមិនដាច់ពីមាត់ឡើយចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរ